សួស្តីកូនចៅញាតិមិត្តទាំងអស់ដែលមានជំនឿជឿទៅនឹងយ័ន្តការសាក់ការចាការប្រើប្រាស់នូវយ័ន្តនេះហៅថាយ័ន្តសារកាលិនថោងយ័ន្តសារកាផ្សេងយ័ន្តសារកាលិនយ័ន្តលិនថោងផ្សេងតែនេះគឺយ័ន្តគូយ័ន្តញីឈ្មោលណាមេកមុខឧបន័យថាមេតាករណាមុទិតាឧបេក្ខាអ្នកមោពុទ្ធាណាឧនឹងតំណាងគ្រូនេះគ្រូណាឧបជាយើងជាគ្រូន័យថាយើងគ្រប់លិនថោងជាគ្រូហើយអ្នកមោរតនាទៅដល់ណារតនត្រ័យទៅដល់ព្រះសម្មាសម្ពុទ្ធមោទសភវៈតោហ្នឹងណាអ្នកមោពុទ្ធាយៈនេះអត់មានតកតងជាមួយនឹងនមោពុទ្ធយៈទេយៈនេះគឺយោនីបានន័យថាស្រីណាអានេះគឺមានខ្វែងឧត្រង់គ្រឿងនោះបងដូចនេះណាឈ្មោលអាអញ្ចឹងយ័ននេះគេហៅថាសារកាលិនថោងញីឈ្មោលអាចសាក់បានណានៅលើស្មាលើអីលើដៃលើដើមដៃលើទ្រូងអីបានណាហើយយ័ននេះសាក់ទៅមិនភពគូទេគឺចេះស្រឡាញ់គ្នាទៅវិញទៅមកសម្បូរគេរាប់អានច្រើននិយាយស្ដីគេចូលចិត្តអណិតស្រឡាញ់មិនជាខូចខិលទេយ័ន្តល្អយល់ទេអញ្ចឹងហើយចែករំលែកណានេះគឺជាការចែករំលែករបស់គ្រូហើយយ័ន្តនេះយ័ន្តពីបុរាណមិនមែនយ័ន្តលោកគ្រូទេគាត់លោកគ្រូសេថានេះដោយសារកុំឲ្យអ្នកខ្លះយកវីដេអូទៅដាក់ឈ្មោះខ្លួនឯងណាអញ្ចឹងណាហើយសុខចម្រើនណា